បាទលោកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅមិនទាន់បង្ហាញលទ្ធផលបឋមនៅឡើយទេក៏ប៉ុន្តែពួកគេរកឃើញថាយ៉ាងហោចណាស់ក៏មានពលរដ្ឋ2នាក់ដែលរងរបួសធ្ងន់និង8នាក់ត្រូវបានចាប់ខ្លួននៅឯខេត្តក្រចេះក្រោយហេតុការណ៍បង្ក្រាបដ៏ហិង្សាទៅលើប្រជាពលរដ្ឋជាច្រើនរយនាក់នៅឯខេត្តនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពឹស្ដារបស់លោកជុនច័ន្ទបុតជុំវិញហេតុការណ៍ចុងក្រោយនេះនឹងការបញ្ជាក់ប្រាប់របស់អ្នកស្រីតិនភ័ក្រដែលបានផ្ដល់បទសម្ភាសន៍ផ្ទាល់នៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី8ខែមីនាក្រោយការបង្ក្រាបរបស់សមត្ថកិច្ចចម្រុះអង្គការសង្គមស៊ីវិលនិងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកំពុងចុះស្រាវជ្រាវស្វែងរកអ្នកស្លាប់និងរបួសក្នុងការបង្ក្រាបហិង្សារបស់សមត្ថកិច្ចចម្រុះខេត្តក្រចេះទៅលើពលរដ្ឋរងគ្រោះដីធ្លីដែលបិទផ្លូវជាតិ 76A កាលពីថ្ងៃទី8មីនាម្សិលមិញមន្ត្រីអង្គការសង្គមស៊ីវិលឲ្យដឹងជាជំហានដំបូងនៅថ្ងៃសុក្រទី9មីនាថាចំនួនដំដីធ្លីជាមួយក្រុមហ៊ុនចំការកៅស៊ូមេមត់នោះត្រូវបានអាជ្ញាធរបិទផ្លូវមិនឲ្យអ្នកណាចូលទៅដល់ទីតាំងដែលពលរដ្ឋមួយចំនួនកំពុងរស់នៅលើដីចំនួននោះទេក្រោយពីសមត្ថកិច្ចបាញ់បង្ក្រាបបំបែកវងអ្នកតវ៉ាមន្ត្រីដដែលបញ្ជាក់ថាពួកគាត់ពិបាកស្វែងរកអ្នកស្លាប់និងអ្នករបួសថាមានចំនួនពិតប៉ុន្មានអ្នកប្រកាសឲ្យប្រកាសនោះទេដោយសារតែតំបន់ត្រូវគេហាមឃាត់មិនឲ្យចូលពិនិត្យមើលតំបន់ចំនួនជាក់ស្ដែងនោះព័ត៌មានបឋមដែលអាស៊ីសេរីទទួលបានពីអង្គការសង្គមស៊ីវិលនៅថ្ងៃទី9ធ្នូនេះគឺពលរដ្ឋ2នាក់រងរបួសធ្ងន់ប្រុសម្នាក់កំពុងព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តក្រចេះនិងស្ត្រីម្នាក់ត្រូវបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតរាជធានីភ្នំពេញរីឯពលរដ្ឋ8នាក់ផ្សេងទៀតត្រូវបានសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅឃុំខ្លួននៅខេត្តក្រចេះចំណែកស្ត្រីម្នាក់និងស្វាមីដែលបានប្រាប់អ្នកសារព័ត៌មានថាមានពលរដ្ឋ8នាក់ស្លាប់និងរងរបួសមួយចំនួនទៀតក៏ត្រូវគេរាយការណ៍ថាត្រូវបានអាជ្ញាធរចាប់ខ្លួនដែរទោះជាយ៉ាងណាក៏ដោយពលរដ្ឋមួយរូបគឺលោកស្រីតិនភ័ក្រដែលពេលនេះបានផ្ដល់ព័ត៌មានឲ្យអាស៊ីស្រីកាលពីថ្ងៃកើតហេតុគឺពីថ្ងៃទី8មីនាម្សិលមិញដែលត្រូវគេរាយការណ៍ថាត្រូវបានអាជ្ញាធរហៅយកទៅសាកសួរឬចាប់ខ្លួននោះត្រូវបានបណ្ដាញឃោសនារបស់រដ្ឋាភិបាលហើយក្រោមការដេញដោលសាកសួររបស់ភ្នាក់ងារព័ត៌មាននោះអ្នកស្រីបានដោះសារថាការដែលអ្នកស្រីឆ្លើយជាមួយភ្នំពេញប៉ុស្តិ៍និងអាស៊ីស្រីនោះគឺអ្នកស្រីឆ្លើយឲ្យតែរួចខ្លួនតែប៉ុណ្ណោះបាទជំរាបសួរបងស្រីបាទបងស្រីឈ្មោះតិនភ័ក្រចឹងហើយបងណាចាបាទហើយពីម្សិលមិញគឺបងបានផ្ដល់បទសម្ភាសជាមួយវិទ្យុអាស៊ីសេរីអញ្ចឹងមែនចាបាទខ្ញុំបានផ្ដល់កិច្ចសម្ភាសហ្នឹងព្រោះអីគាត់ចុចមកខ្ញុំខ្ញុំក៏មិនដឹងថាជាខាងប៉ុស្តិ៍អាស៊ីសេរីក៏ឬជាប៉ុស្តិ៍ខាងណាដែរដល់ពេលគេដេញបាញ់ហ្នឹងខ្ញុំខ្លាចត្រូវកូនផងខ្លាចត្រូវខ្ញុំផងហើយគេប៉ះនឹងអាកំភ្លើងហ្នឹងផងខ្ញុំក៏បានរត់គេចហើយសមត្ថកិច្ចឲ្យខ្ញុំរត់គេចមកខាងនេះខ្លាចខ្ញុំត្រូវក្របដល់ពេលខ្ញុំមិនហ៊ានរត់ទៅឃើញក្របច្រើនពេកខ្ញុំក៏នៅតែនឹងគាត់ក៏មានយកកំភ្លើងមកហ្នឹងប៉ះខ្ញុំឬក៏គាត់គ្មានចេតនាខ្ញុំមិនចោទគាត់ថាគាត់នឹងវាយខ្ញុំទេប៉ុន្តែខ្ញុំក៏ខឹងជាមាត់ខ្ញុំនឹងទៅមានគេទេមកឆ្វាត់ឆ្វែងខ្ញុំចេះតែឆ្លើយទៅពីទៅពេះព្រោះអីខ្ញុំវាភ័យពេកបាទចាអញ្ចឹងពេលនោះមានន័យថាបងឆ្លើយថាមានតាមដែលខ្ញុំបានស្ដាប់នៅការសម្ភាសរបស់បងនោះបងថាមានបងប្អូនប្រជាពលរដ្ឋ2នាក់នឹងត្រូវបានគេសែងចេញហើយមាន4នាក់ទៀតស្លាប់ប៉ុន្តែពេលនោះបងឆ្លើយនឹងយ៉ាងម៉េចបងបានឃើញនឹងភ្នែកទេឬក៏អីយ៉ាងម៉េចខ្ញុំអត់បានឃើញនឹងភ្នែកទេខ្ញុំឮគេនិយាយតែបើឃើញ2នាក់រងរបួសស្រីមួយប្រុសមួយនឹងខ្ញុំបានឃើញពិតប្រាកដមែនរងរបួសស្រីមួយប្រុសមួយមួយនឹងត្រូវចំកលែងកលៀនមួយទៀតនឹងបាក់ភ្លៅខ្ញុំឃើញតែប៉ុណ្្នឹងទេដែលគេឆ្លើយមកទៀតខ្ញុំទៀតនឹងខ្ញុំមិនចង់និយាយទេប៉ុន្តែគេដូចថា
ទេមកដដែលដដែលទេខ្ញុំឆ្លើយឲ្យទៅរួចខ្លួនខ្ញុំរត់ឲ្យដល់ផ្ទះសិនបាទតាមរយៈភ្នាក់ងារព័ត៌មាននេះអ្នកស្រីទិនភក្តក៏ឆ្លៀតឱកាសស៊ូមទោះនៅអ្វីដែលអ្នកស្រីថាបានធ្វើខុសខ្ញុំមាននិសនំពោប៉ុណ្ណឹងថាខ្ញុំខុសប៉ុន្តែខ្ញុំខុសខ្ញុំមកជួបបងខ្ញុំមិនមែនខុសនឹងខ្ញុំរត់គេចទេខ្ញុំឲ្យពូបងនឹងជួយឲ្យខ្ញុំផងព្រោះខ្ញុំខុសហើយខ្ញុំមិនមែនតែខ្ញុំត្រូវទេខ្ញុំលើកម្រាមដៃ10សំណពរទាំងអស់កុំឲ្យខឹងខ្ញុំអីព្រោះអីខ្ញុំមកនឹងខ្ញុំមកសម្រួលដែលខ្ញុំខុសព្រោះអីខ្ញុំបាននិយាយខុសហើយលើកឡើងតោះឲ្យខ្ញុំផងខ្ញុំគ្មានអីទេខ្ញុំសូមជួយឲ្យបងប្អូននឹងមេត្តាជួយខ្ញុំផងខ្ញុំខុសហើយបាទអញ្ចឹងយើងបញ្ជាក់មកវិញគឺថាអ្វីដែលបងបានឆ្លើយជាមួយវិទ្យុអាស៊ីសេរីនឹងគឺថាឆ្លើយទាំងកំហឹងមិនបានឃើញច្បាស់ទេចាខ្ញុំឆ្លើយទាំងកំហឹងទេព្រោះអីខ្ញុំឈាមមាត់ហើយឥឡូវឡាផងហើយណាមួយខ្ញុំឱបកូនផងខ្ញុំធ្លាក់ដណ្ដៅណាំផ្លោះផងបានពូបងមួយទៅហ៊ាននុងដឹកដៃរត់ទៅខាងនោះខ្ញុំថាខ្ញុំមិនទៅទេខ្ញុំខ្លាចត្រូវក្របកថាអីទេចាំខ្ញុំជួយការពារឲ្យគាត់ក៏និយាយយ៉ាងដែរបើពូឈុតខ្មៅនុងមកខឹងនឹងខឹងនឹងខ្ញុំនឹងខឹងខ្ញុំមិនរត់គេចពីក្របកភ្លើងទេតែគាត់យកមកបុកខ្ញុំនឹងគាត់ខឹងខ្ញុំបកកាយតបាននឹងគាត់ថាខ្ញុំមិនទៅខ្ញុំខ្លាចក្របកភ្លើងការបញ្ជាក់ប្រាប់របស់អ្នកស្រីទិនភក្តអំពីកំហុសឆ្គងជាមួយនឹងភ្នាក់ងារព័ត៌មានបណ្ដាញឃោសនារបស់លោកហ៊ុនសែននេះគឺវាមានភាពផ្ទុយគ្នាស្រឡះពីអ្វីអ្វីដែលអ្នកស្រីបានរៀបរាប់ប្រាប់លោកជុនច័ន្ទបុត្រនៅក្នុងបទសម្ភាសផ្ទាល់កាលពីថ្ងៃទី8ខែមីនាក្រោយការបង្ក្រាបភ្លាមៗនិងគ្មានការគម្រាមកំហែងដែលពេលនោះអ្នកស្រីបានអះអាងថាការបង្ក្រាបរបស់សមត្ថកិច្ចបានបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាច្រើនអ្នកចាពីដំបូងដើមឡើយខ្ញុំឃើញប្រុសម្នាក់ស្រីម្នាក់ពីនេះនៅពេលកំពុងទៅសមត្ថកិច្ចបាញ់ប្រជាជនហ្នឹងខ្ញុំឃើញឆ្លាក់តែ2នាក់ទេរបួស2នាក់បាទទៅពេលឥឡូវនេះខ្ញុំឃើញផ្ទាល់ផ្នែកខ្លួនខ្ញុំ6នាក់ឆ្លាក់របួស40នាក់បាទ6នាក់ដែលស្លាប់នឹងតើអ្នកស្រីគិនភ័ក្របានស្គាល់ប្រវត្តិស្គាល់ឈ្មោះគាត់ទេជាអ្នកចិត្តខាងភូមិផងរបងជាមួយនឹងឬមួយអ្នកមកពីណាដែរបាទអូព្រោះអីអ្នកដែលស្លាប់នឹងជូនការទៅនៅខាងជ្រោះជ្រៅទៅនៅខាងស្អីស្អីគេផ្សេងតាមតាមភូមិដែលគេមកជួយធ្វើសកម្មភាពពួកខ្ញុំនឹងឥឡូវនឹងកំពុងតែរកបងប្អូនហើយតែទូរស័ព្ទនឹងមានបើសមត្ថកិច្ចដកចេញខ្លះរួមមិនឃើញអត់មានឃើញស្គាល់បងប្អូនទេប៉ុន្តែពួកខ្ញុំនឹងនាំគ្នាស្លាប់ផ្សេងជួយធ្វើការហើយហើយអាមានលម្ងនឹងពួកខ្ញុំនឹងយកទៅប៉ែទៅអីនឹងដាក់ឡានដាក់អីទៅអស់ហើយខ្លះទៅនៅរកចិត្តមិនទាន់ឃើញអីទេឃើញទៅសាកសពទៅមួយអ្នកនឹងដែលលើកចេញពីអូពីក្នុងព្រៃមកទៅប្រហែលជា2គីឡូខ្លះទៅអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋតែម្ដងអ្នកដែលទៅអូសាកសពពីអូពីព្រៃមកហ្នឹងបាទចាចាចាបាទស្រីប្រមាណប្រុសប្រមាណដែរស្រីប្រមាណប្រុសប្រមាណដែរមិនទាន់នេះទេស្រីហ្នឹងមិនទាន់ឃើញទេឃើញតែប្រុសប្រុសហ្នឹងជាមួយអ្នកស្រីអត់មានទេចូលស្លាប់ទៅដំបូងឯងមានស្រីម្នាក់អស់បាទហើយឥឡូវសាកសពនៅតាណាដែរបាទឬមួយអាញាធរយកទៅបាត់ហើយគាត់នៅអត់មានអាញាធរណាគេមកដោះស្រាយឲ្យទេសាកសពនៅកំពុងនៅក្នុងព្រៃស្វាយពួកប្រជាជនខ្ញុំហ្នឹងកំពុងឲ្យជួយស្វាស្វែងគ្នាទៅហៅបងប្អូនឲ្យមកយកសាកសពខ្លះទៅយកឥឡូវយកចេញមកសាកសព2នាក់ហើយបាទបងប្អូនទៅយកនៅរែង4នាក់ទៀតមិនតាន់បានសាកសពមកបងប្អូនមិនតាន់មកយកទៅទទួលទៅយកទៅធ្វើបានបាទបានណែព្រោះឲ្យពួកខ្ញុំកំពុងតែឆ្លាក់ឆ្វែងទៅដែរហើយខ្ញុំនៅកំពុងកន្លែងកើតហេតុហ្នឹងខ្ញុំមិនបានមិនចេញយុទ្ធនាទេបាទតាមពិតហ្នឹងយើងបានឃើញប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបានសម្ភាសជាមួយនឹងអាជ្ញាធរស្រុកឯនឹងផងថាមិនមានស្លាប់អីទេហើយសូម្បីតែរបួសម្នាក់ក៏មិនមានដែរដូច្នេះអ្នកស្រីពិតប្រាកដថាបានទៅឃើញ6អ្នកហ្នឹងប្រសិទ្ធតែប្រុសប្រុសហ្នឹងស្លាប់ហើយពជាពរដ្ឋបានអូសចេញពីអូខ្លះអូសចេញពីព្រៃខ្លះប្រាកដមែនតើហើយបាទចា
បាទចាប្រកាសហើយអញ្ចឹងហើយក៏អត់ទាន់មានអាជ្ញាធរណាមកយកសាកសពនឹងទៅដែរមានតែប្រជាជនអ្នកដែលបងប្អូនសាកសពនឹងយកទៅធ្វើបងខ្លះទៅចេញមកទីនេះហើយនៅ4នាក់ពួកខ្ញុំទទួលរែងស្វែងរកទៀតទៅបានតាមគ្នាទៅគាត់ទៅខ្លះទៅគេទេបងប្អូនទេមកមិនទាន់ដល់ខ្លះទៅគ្នាមិនទាន់ដឹងថាអ្នកណាអ្នកណាព្រោះអីវានៅស្រុកឆ្ងាយឆ្ងាយខាងជ្រោះជ្រៅខាងអីខាងជូកខាងប្រពន្ធស្រែនេះចាំគ្នាអញ្ចឹងអ្នកដែលមកធ្វើបាតកម្មបិទផ្លូវព្រឹកមិញនេះនឹងមានពីច្រើនឃុំមិនមែនតែពីច្រើនភូមិច្រើនស្រុកមិនមែនតែភូមិពីរធ្នូនឹងទេចាអត់ម៉ែនទេវាច្រើនភូមិច្រើនស្រុកព្រោះអីពួកខ្ញុំនៅរស់នៅក្នុងទឹកដីនឹងវាមិនមែនបងប្អូនយើងតែមួយចេញពីភូមិតែមួយទេវាច្រើនភូមិច្រើនស្រុកមករស់នៅកន្លែងនឹងយើងរួមរស់គ្នាបាទបាទតើរឿងរ៉ាវពីដំបូងនឹងយ៉ាងណាដែលលហូតទៅដល់តែអាជ្ញាធរបាញ់រះឲ្យស្លាប់មនុស្ស6 7នាក់បែបនេះបាទពីដំបូងតាមឡាយក្រុមហ៊ុននឹងចូលទៅដុតរុះស្គះប្រជាជនដល់ទៅប្រជាជនខត់មិនស្បាត់ក៏មានប្រជាជនខ្លះនឹងស្រែកទៅថាឲ្យមួយម៉ាត់ទីទៅមិនបានជេរគេទេខ្ញុំនៅតែនឹងស្ទល់ហើយព្រឹកមិញដល់ទៅដែលកម្លាំងសមត្ថកិច្ចនឹងលោតមកវាយពួកខ្ញុំនឹងវាយច្រើនណាស់សមត្ថកិច្ចច្រើនណាស់មកវាយពួកខ្ញុំធ្វើបាបរឿងកាយពួកខ្ញុំនឹងវាយខ្ញុំឡើងដៃឡើងឈាមមកមិនទាន់ទាំងបាត់ធោះអាយុមកទៅវាយណាស់ហើយមិនទាន់បានឲ្យប៉ែតទេបងព្រោះឲ្យខ្ញុំមកឡើយនិយាយជួបប្រែងគេនឹងទាំងពួកខ្ញុំនឹងតែខ្ញុំចេញទៅនឹងពួកនឹងវាបាក់ទឹកចិត្តឥឡូវខ្ញុំនឹងមិនទាន់ចេញបានទៅឲ្យប៉ែតទេប៉ែតលឿនទេខ្ញុំនៅចាំជួយពួកនឹងឲ្យចេញរួចផុតអស់សិនបានខ្ញុំទៅប៉ែតហើយដល់ពេលរួចហើយនឹងបានតែពូខ្ញុំនឹងស្ទុះកំហឹងនឹងមកបាត់ផ្លូវបងខ្ញុំខកស្ងខ្ញុំបាត់ផ្លូវបងគេបាត់ផ្លូវខ្ញុំអស់លុយហើយតើរស់នៅមានអីទៀតអញ្ចឹងឈរបាត់ផ្លូវនឹងបើតាមឧបករណ៍ឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងថាអ្នកស្រុកនឹងប្រើតាំងពីជំពីមកស៊ូប្រើពីដុំថ្មអីនឹងគប់ទៅអាជ្ញាធរផងការពិតនឹងយ៉ាងម៉េចដែរពីខាងប្រជាពលរដ្ឋវិញគ្រាន់តែអង្គុយបិទផ្លូវអហិង្សាទេឬមួយក៏មានបកកហិង្សាទៅលើអាជ្ញាធរដែរអានឹងអត់ទេបងចាំមើលបងឯងជួយស្ដាប់ខ្ញុំជួយរកការខុសត្រូវពីដើមឡើយប្រជាជននឹងអត់មានស្អីទេណាតែសមត្ថកិច្ចទេបាញ់រះបាញ់រះរួចបានតែជាជននឹងចាប់ផ្ដើមងំមានដុំថ្មមានអីមានដុំឈើដើម្បីទៅស្មងបើគុំតែសមត្ថកិច្ចនឹងបាញ់រះក៏ប្រជាជនយើងអត់មានទេសកម្មភាពអីដែរព្រោះសមត្ថកិច្ចទៅភឿនគ្រប់ដៃបាទតាមដែលអ្នកស្រីបានផ្ដល់សម្ភាសដល់អ្នកយោព័ត៌មានយើងមុននេះបន្តិចដែលខ្ញុំបានចាក់ផ្សាយបទសម្ភាសរបស់អ្នកស្រីនឹងថាមិនមែនគ្រាន់តែអាជ្ញាធរមកដុតផ្ទះអីទេដំណាំនឹងក៏ពួកគាត់បេះបោចបំផ្លាញដែរចាប់ចោលអស់សឹកតែអាសាមរៃសឹកទៅបានសឹកតែតវឹកសឹកទៅបថៅអាសាមរៃប៉ុន្តែពួកខ្ញុំថតបានគេយកវាយចោលហើយទូរស័ព្ទដែលខ្ញុំថតបានឥឡូវមើលទៅអាទូរស័ព្ទដែលប្រើការមិនកើតទេដែលបងអាចទៅមកនឹងនោះអញ្ចឹងសូម្បីតែទូរស័ព្ទដែលថតបាន smartphone ថតបាននឹងក៏គេបំផ្លាញចោលដែរបំបិទផ្ោះតាគេបំផ្លាញទូរស័ព្ទខ្ញុំនឹង300ដុល្លារគេវាយសម្បត្តិចោលបាត់ហើយគេយកបោះចោលក្នុងភ្លើងទៅខ្លាចខ្ញុំឡាញវីដេអូទៅពួកបងបងវាអត់ដឹងថាបាត់ប្រមាណអ្នកទៀតទៅទៅយើងទៅស៊ូគ្រប់កន្លែងខ្លះទៅគេចូលទៅផ្ទះគេបាត់កូនទៅគេមករោវិញខ្លះទៀតទៅគេបាត់ប្តីទៅមករោវិញបាទដល់ពេលរួចតាមរកទៅឃើញទៅសពទៅយកទៅផ្ទះទៅតែឲ្យបងប្អូនឲ្យមកយកសពទៅផ្ទះទៅខ្លះទៅឃើញរបួសទៅយកទៅប៉ែតទៅតែពួកខ្ញុំនៅស្វែងរកទៀតនៅស្វែងប្រហែលជារហូតដល់ម៉ោង2ទៅម៉ោង3យកទៅទៀតបាននាំគ្នាជួបជុំគ្នាវិញ
បាទឬសូថាមានចាប់ខ្លួនផងអាជ្ញាធរមានចាប់ខ្លួនផងចាប់ប្រមាណអ្នកដែរបាទចាប់អានឹងខ្ញុំអត់ទាន់បានទៅដល់កន្លែងខេត្តទេព្រោះអីខ្ញុំនៅតាមវឹកវរនិងអ្នកជំនួយនឹងខ្ញុំអត់ទាន់បានទៅយកព័ត៌មានពីខាងខេត្តនោះមកទេព្រោះអីខ្ញុំនៅរវល់កន្លែងសក់ហើយកន្លែងអ្នកជំនួយនឹងបាទពីកន្លែងកើតហេតុនេះពីកន្លែងកើតហេតុនេះទៅមជ្ឈមណ្ឌលសុខភាពអីមន្ទីរពេទ្យបង្អែកអីជាដើមហ្នឹងប្រមាណគីឡូដែរហើយការធ្វើដំណើរហ្នឹងមានផ្លូវថ្នល់ស្រួលបួលមានរថយន្តដឹកជញ្ជូនអីដើម្បីឲ្យទៅដល់ពេទ្យស្រួលបួលដែរទេមានផ្លូវថ្នល់ស្រួលបួលប៉ុន្តែវារៀងឆ្ងាយដែរទៅប្រហែលជា3ទៅ4ម៉ោងឯដែរបានដល់កន្លែងពេទ្យហ្នឹងបាទហើយបន្ទាប់ពីបាទបន្ទាប់ពីមានការបាញ់ហើយស្លាប់មនុស្សនឹងហើយទៅចុះអាញាធរពេលនេះនៅម្ដុំនឹងទៀតដែរឬមួយក៏អាញាធរបានដកថយទៅវិញអស់ហើយដកថយទៅវិញអស់លីងហើយហើយអ្នកស្រុកក្រៅតែពីនឹងព្យាយាមបាទក្រៅតែពីព្យាយាមរកសាកសពរហូតដល់ម៉ោង2ម៉ោង3ភ្លឺយប់នេះទៀតនឹងតើនឹងមានគោលបំណងធ្វើអីទៀតដែរនៅថ្ងៃស្អែកបន្ទាប់ខ្ញុំមានតែបង្ខាងបងសាព័ត៌មានឲ្យមកជួយដោះស្រាយឲ្យពួកខ្ញុំហើយឲ្យមើលដូចថាខាងអ្នកណាដែលគេចេះបង្ជ្រៅជ្រះជាងខ្ញុំឲ្យជួយខ្ញុំផងព្រោះឲ្យខ្ញុំវាលំនិតដល់ហើយព្រោះខាងខ្ញុំស្លាប់ច្រើនណាស់បងអើយហើយផ្ទះក៏អស់គ្មានកន្លែងកូនដេកទេខ្ញុំមាននៅកំពង់តែក្រាមមកជែកដែលគេកាប់ចោលបំផ្លាញខ្លួនមិញឬក៏កូនដេកទេសូមបីតែឆ្នាំហើយនឹងអង្គទិញបានរលុយបាននឹងទិញអង្គមកដេកដាក់នៅផ្ទះនឹងឥឡូវក៏ឆេះអស់ហើយដែរអង្គនឹងនោះអញ្ចឹងផ្ទះអ្នកស្រីផ្ទាល់ឆេះរៀបដល់ដេកតែម្ដងចាឆេះអង្គទៀតឆេះទាំងអង្គទៀតហើយមានកូនចៅប្រមាណអ្នកដែរនិយាយរួមទៅខ្ញុំឆេះអង្គអស់ចាំបាយជា4 10គ្រួសារឆែកទាំងអស់អាទេរឹងប្រវត្តិចោលនោះអានោះខ្ញុំអត់ចិត្តទេបាទបាទលោកអ្នកនាងជាទីមេត្រីបើទោះជាយ៉ាងណាក៏ដោយមកទល់នឹងរាត្រីថ្ងៃទី9ខែមីនានេះមន្ត្រីសង្គមស៊ីវិលដែលបានចុះទៅស៊ើបអង្កេតដល់កន្លែងកើតហេតុបញ្ជាក់ថាគេមិនទាន់អាចបញ្ជាក់ថាមានអ្នកស្លាប់និងអ្នករបួសប្រមាណអ្នកនៅឡើយទេដោយសារតែតំបន់នោះគឺជាតំបន់ដែលមានព្រៃនិងចំការហើយអាជ្ញាធរមិនអនុញ្ញាតឲ្យចូលទៅទីនោះទេម្យ៉ាងទៀតពលរដ្ឋមួយចំនួនទៀតក៏បានបែកខ្ញែកគ្នាចាកចេញទៅស្រុកកំណើតអស់ហើយខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington